បងប្រុសហើយនិងប្អូនស្រីឃើញស្និទ្ធស្នាលគ្នាអញ្ចឹងមែនណាតែអ្នកទាំងអស់គ្នាដឹងទេថាពីតូចពួកខ្ញុំមិនដែលនិយាយរកគ្នាប្រមាថទេហើយក៏ជាសត្រូវស៊ីសាច់ហត់ឈាមមួយគ្នាអញ្ចឹងក្នុងវីដេអូនេះខ្ញុំនឹងនិទានរឿងផ្ទាល់ខ្លួនរបស់ខ្ញុំពីប្រវត្តិខ្ញុំហើយនិងបងប្រុសដោយហេតុឈាមជ័រមានឪពុកម្ដាយជាអ្នកសិល្បៈបងប្រុសខ្ញុំគាត់ចេះលេងភ្លេងលេងអត់ហ្នឹងតាំងពីអាយុ6ឆ្នាំហើយខ្ញុំចេះច្រៀងតាំងពីអាយុ3ឆ្នាំមិនដឹងថាកម្មពៀឬក៏ត្រូវប្រដាសាអីទេកាលពីនៅតូចហ្នឹងគឺខ្ញុំអត់ដាល់និយាយត្រូវគ្នាហ្មងនិយាយទៅមិននិយាយហ្មងហើយបើថាបាននិយាយគឺដឹងតែមានអីប្រតិកគ្នាដល់ប្រតិកគ្នាទៅវាមិនតាក់មាត់ដល់ប្រតិកមាត់ចឹងហើយវាមិននៅស្គាមតែហើយវាមិនដែរណាគាត់ប្អូនច្រៀងភ្លេចប្រូលសោះក៏កឹកគ្រឹតថ្មិញដាក់ហើយខ្ញុំអត់ទៅពេលច្រៀងខ្ញុំតែហ៊ានងាកក្រោយទេខោប្រូលក៏ដោយហ៊ានតែងាកក្រោយធ្វើមុខធ្វើមាត់ដាក់គប់មីក្រូទៅវិញឡើងតែអ្វីដែលពួកយើងទទួលការពីពួកយើងនៅតូចគឺពួកយើងតែងតែអត់ដែលបានទទួលភាពកក់ក្ដៅពីម្ដាយឪពុកគ្រប់គ្រាន់ទេមួយខែសឹងតែ30ថ្ងៃគឺពួកខ្ញុំពីរនាក់ហ្នឹងនៅតែមួយយាយទេម៉ាក់ហើយប៉ាគឺគាត់ទៅលខោនសឹងតរងថ្ងៃហើយតែបានចូលផ្ទះទេតទៅយូរយូរមិនគាត់បានមកម្ដងអញ្ចឹងក្នុងបទចម្រៀងដែលខ្ញុំតែងនៅក្នុងឈុតមួយដែលម៉ាក់ទៅលេងលខោនបាត់ខ្ញុំនៅ3នាក់យាយមេឃភ្លៀងបដាដែលយំនឹកម៉ាក់បដានឹងគឺជារឿងពិតរបស់ពួកខ្ញុំរហូតដល់វ័យជំទង់គឺជាពេលដែលពួកខ្ញុំលែងនិយាយរកគ្នាមែនទែនហើយបើពីតូចយើងបានតាក់មាត់បានវាយគ្នាខ្លះដល់ធំគឺលែងមុខគ្នាហ្មងសឹងតដើរបុកក៏អត់មើលមុខគ្នាដែរតែរឿងដែលខ្ញុំឆ្ងល់អត់បាត់ណាខ្ញុំមើលមកខ្លួនឯងថាទេដូចរឿងមិនដែលវាគាត់បើដែរចំនួនហ្នឹងតែហេតុអីក៏អត់មានអ្នកណាមកញ៉ាយបន្តិចអញ្ចឹងមិនអាយហើយគាត់ទៅបានដឹងតាមពិតទៅមិនមែនអត់ទេមានអ្នកកវ៉ែលផងអីផងតែអត់មានអ្នកណាគេហ៊ានហ្មងឲ្យគេហ៊ានមិនបបងយើងកាងប្រចាំសាលាអត់និយាយរើប្អូនមែនតែបើថាណាគេរើមកញ៉ាយប្អូននោះស្ទាក់ហើយមុននៅនឹងគម្រាមហើយមុននៅនឹងណាគេហ៊ានមកញ៉ាយទៀតអញ្ចឹងបើកវងកញ្ចក់បន្តិចអតីតកាលដ៏ជូរចត់កាលវ័យសិក្សានឹងគ្មានស្នេហាគេទេខ្ញុំនេះគ្រប់10ណាស់អាចិះទៅរៀនក៏បងជិះតាមជូនដល់អាពេលមកវិញហ្នឹងក៏មានអ្នកជូនអាពេលនៅក្នុងថ្នាក់ហ្នឹងក៏ឈរកវ៉ែលហេវាដូចជាគ្រប់សពបែបយ៉ាងពេកទៅរហូតមានថ្ងៃមួយមិត្តភ័ក្ដិបងប្រុសខ្ញុំនឹងគាត់ពេញចិត្តខ្ញុំដល់ថ្ងៃ Valentine គេផ្ញើកាដូមកឲ្យខ្ញុំញ៉ាហើយមានតិចអីម្ដងពីរនាក់ស្រាប់តែពេលហ្នឹងបងប្រុសខ្ញុំនឹងបោះកាដូមកព្រោះទទួលមកពីគេហើយមកធ្វើបោកប្រាស់យកមកឲ្យឯងឲ្យច្អល់មុខទៀតនិយាយតែមួយម៉ាត់យ៉ាងខ្លីស្រួលបួលឯងមកគ្នានេះអឺស្អីចេះអង្គដោយកមកពីណាពីណីនោះបោះឲ្យគ្នាហើយគ្នាស្រួលបួលខ្ញុំអៀនយកខ្ញុំបោះយកឲ្យម៉ែទៅដល់ទៅពេលចេះមានស្នេហាមានសង្សារលួចលាក់មួយឪបេឡាហ្នឹងដែរណាត់ទៅណាទីលោកអើយគ្រាន់តែគ្នាជិះម៉ូតូដឹកជុំវិញបរិយសោះម៉ែដឹងប្រាប់បងប្រុសខ្ញុំបងប្រុសខ្ញុំទាញឡានវឹងដេញតាមបុកហើយប្អូននេះមានតែភ្លើឲ្យដេញតាមតនឯណាកិច្ចបាត់ឆឹងដល់ទៅដល់ពេលដែលខ្ញុំបានរៀបការមួយគ្នាស្រាប់ទៅជាត្រូវគ្នាមួយប្អូនថ្លៃនាំប្តីខ្ញុំទៅលួចចូលក្លឹបដាច់យប់ចោលប្រពន្ធរហូតទៀតអញ្ចឹងវាពិបាកបន្ទោសអាសាច់គេទៀតណាបើសាច់ឯងនាំគេយ៉ាងនេះរហូតដល់ខ្ញុំមានកូនគាត់ក៏ចាប់ផ្ដើមតាមញ៉ាយបងថ្លៃខ្ញុំរាល់ថ្ងៃហ្នឹងសុបសុបអញ្ចឹងទៅកំងកបោបគេដែលសារបងថ្លៃខ្ញុំដាក់លក់កបោបស្រាប់យកមកឲ្យប្អូនឯងខំអោយបងឯងឥឡូវចេះមានកដូរមានអីប្អូនតែមានណា50 50ទេ
វាគ្រាន់តែវាជាមូលហេតុហេតុផលមួយដែលវាសំរុំដើម្បីបានទន្ទឹងកបោពីក្រាស់គេអញ្ចឹងទៅណាយកមកឲ្យឯងនេះហើយបានប្អូននេះក៏ដូចចិត្តទៀតហេតុតែឲ្យបងតាមញ៉ៃកូនកមុំគេអាពុះទុំប៉ុនកញ្ជើងក៏នេះដើរតាមអញ្ចឹងណាអញ្ចឹងចាប់ពីពេលនោះហើយដែលពួកខ្ញុំចាប់ផ្ដើមកាន់តែស្និទ្ធស្នាលគ្នាហើយក៏កាន់តែយល់ចិត្តគ្នានៅពេលដែលពួកយើងមានដៃគូជីវិតរៀងៗខ្លួនហើយពេលនោះហើយគឺជាពេលដែលចាប់ផ្ដើមឲ្យពួកយើងកាន់តែយល់ពីគ្នាថាតាមពិតទៅអ្នកដែលយល់ចិត្តគ្នាខ្លាំងបំផុតហើយច្រើនបំផុតគឺមានតែពីរអ្នកបងប្អូននឹងឯងកន្លងមកធ្វើតែបិទតែពួកយើងអត់ដែលនិយាយរកគ្នាតែតែឆ្លោះគ្នាកន្លងមកខ្ញុំតែតែតូចចិត្តថាហេតុអីបានជាខ្ញុំអត់មានបងស្រីបើមានបងស្រីយ៉ាងហោចណាស់មានរឿងមានបញ្ហាក៏អាចពិភាក្សាគ្នាបានដែរព្រោះអីជាស្រីដូចគ្នាអាចនឹងយល់ចិត្តគ្នាប៉ុន្តែគ្រប់យ៉ាងមិនមែនដោយការគិតរបស់ខ្ញុំទេពីថាបងប្អូនមិនថាយើងមានបងប្អូនស្រីឬក៏ប្រុសទេបើសិនជាយើងចង់បានមិត្តភាពមួយដែលស្និទ្ធស្នាលដែលហ៊ានធ្វើជាមិត្តភក្តិនៅពេលដែលមានបញ្ហាតោះតែយើងគឺជាអ្នកផ្ដើមធ្វើជាប្រភពមួយដែលស្មោះត្រង់ធ្វើជាអ្នកស្ដាប់ដ៏ល្អហ៊ានបើកចំហការពិតមកនិយាយជាមួយគ្នានឹងគ្នាហើយក៏តែងតែបង្កើតពេលវេលាជាមួយគ្នាបានច្រើនទោះបីជាមានគ្រួសារក៏ដោយនេះហើយជាអ្វីដែលខ្ញុំអាចស្វែងរកក្តីសុខក៏ដូចជាភាពស្និទ្ធស្នាលរបស់បងប្អូនខ្ញុំបានចុងក្រោយនេះខ្ញុំក៏ចង់អរគុណដល់បងប្រុសហើយក៏ចង់សុំទោសពីរឿងចិត្តដែរពីមុនខ្ញុំតែងតែគិតថាខ្ញុំតូចចិត្តដែលអត់មានបងស្រីប៉ុន្តែមកដល់សប្ដាហ៍នេះគឺខ្ញុំកាន់តែដឹងច្បាស់ថាខ្ញុំពិតជាសំណាងនៅពេលដែលខ្ញុំមានបងប្រុសអរគុណដែលតែងតែធ្វើជាអ្នកស្ដាប់ដ៏ល្អអរគុណដែលក្រៅពីប្អូនស្រីបងតែងតែចាត់ទុកខ្ញុំជាមិត្តភក្តិក្រៅពីម៉ាក់ប៉ាមនុស្សប្រុសដែលបារម្ភនឹងតែងតែខ្វល់ពីខ្ញុំដូចជាប្តីខ្ញុំគឺបងប្រុសនេះឯងតែងតែចាំសារទៅប្អូននៅពេលដែលប្អូនជោគជ័យតែងតែបារម្ភតែងតែខ្វល់ពីប្អូនស្រីទោះបីជាប្អូនមានប្តីបាយគ្រួសារចេញពីម៉ាក់ប៉ាក៏ដោយអរគុណបងដែលបានចាប់កំណើតមុនខ្ញុំហើយធ្វើជាបងប្រុសដ៏ល្អរបស់ខ្ញុំ Love you គាត់ដល់ scrap ចឹងសោះថ្លៃម៉េះខ្ញុំឃើញគេលក់ scrap ដូចគ្នាដែរគេលក់តែប៉ុណ្្នេះប៉ុណ្ណោះសោះហើយបងឯងក៏ថ្លៃថ្លៃម៉េះពាក្យហ្នឹងក្រុមការងាររបស់ខ្ញុំលឺសឹងតែរាល់ថ្ងៃអញ្ចឹងចង់ជម្រាបទៅកាន់អនាគតអតិថិជនរបស់ខ្ញុំទាំងអស់ឲ្យបានជ្រាបថាខ្ញុំពិតជាទទួលស្គាល់ថា scrap មួយនេះតម្លៃរបស់វាពិតជាខ្ពស់ជាងគេមែនតែទោះបីជាពាក្យថា scrap ដូចគ្នាតែគុណភាពនិងរូបមន្តគ្រឿងផ្សំគឺដូចគ្នាទេហើយអ្វីដែលធ្វើឲ្យសាច់ scrap នេះខុសគេហើយប្រើទៅឃើញផលលឿនថ្លៃជាងគេក៏ដោយសារតែនៅក្នុងហ្នឹងគឺមានប្រេងចិនសែដែលប្រេងចិនសែហ្នឹងគឺជារូបមន្តគោលហើយក៏ជា ingredient ដែលថ្លៃជាងគេសម្រាប់នៅក្នុង scrap ហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាកំពុងតាមដានហើយចង់ទិញមិនបាច់ឆ្ងល់ទេហេតុអីបានជាតម្លៃថ្លៃហើយនៅតែមានអ្នកទិញច្រើនបើគ្រាន់តែខាត់លើស្បែកបានតែស្បែកឲ្យលោងតិចតួចដូចតែគេដូចតែឯងប្រកបជាអត់មានអតិជនណាសុខចិត្តមកចំណាយលុយទិញហើយម្ដងហើយម្ដងទៀតអញ្ចឹងទេតែក៏ដោយសារតែខាត់ទៅហើយស្បែកផ្លែកអ្នកខ្លះទៀតទៅធ្លាប់លាបឡេច្រើនឆ្នាំក៏នៅតែមិនផ្លែកស្បែកក៏នៅតែមិនសតែក្រោយពេលដែលខាត់ស្កាប់នេះទៅស្បែកទៅជាសថ្លាពីខាងក្នុងគល់រោមក៏ប្រែជារួមតូចស្បែកក៏ប្រែជាម៉ត់ស្គាល់ពីថាសាច់ចាំស្បែកស្អាតទោះបីជាអ្នកលាបឡេលាច្រើនឆ្នាំស្បែកខូចស្ដើងទៅជាស្ងួតបែកទៅសៃក៏នៅតែប្រើទៅមានសំណើមស្បែកភ្លឺថ្លាដែរ Highly recommend សម្រាប់អ្នកដែលគាត់កំពុងតែមានស្បែក sensitive អ្នកដែលគាត់កំពុងតែមានទម្ងន់ឬក៏សរសៃខ្ចីកាន់តែឆាប់ប្រើស្បែកកាន់តែឆាប់ស្អាតសុខភាពដល់សំណើមការពារជាបាសង្វាក្នុងពេលតែមួយទៀតតែលក្ខលេខកំងឥឡូវនេះមានតម្លៃពិសេសជូនណា